្រាស់ក៏ញាតិញោមចិត្តឆ្ងាយតាមភាពតាមមង្គលសូឡាបំភ្លឺតាមដងផ្លូវវិតុងថ្មីកាលពីថ្ងៃទី5ខែកក្កដាកន្លងទៅសូមញាតិញោមរីករាយទស្សនានិសកម្មភាពតាមមង្គលសូឡាទាំងអស់គ្នាបាទបងបានមកកើតអឺបានមកកើតតែសេចងោកអាចាយសាច់មកកើតកើតដាក់ទៅមួយចុងនេះទៅដល់ពេលងំពីពីស្មោះមានខ្យល់វិញមកវិញស្អាតទៅវិញនៅនេះបើយើងដាក់ស្មៅពីមកមកចាំងទីទៅលួចស្រោតតែហ្នឹងណាវានេះសំងំមកយើងអត់មានបងខាងទុំផងណាមកខ្ញុំចាំហងអូនមានស្នាយលោញញឹមដែរពេលណារីមកចំស្រីបាទបាទលោកលួចស្រោឡាញោមអត់ដែរចាស់មួយចាំមួយបោះគំរីទៅលាញោមចាំចំដាស់ពីទៀតស្មៅខ្លួនតែចូលក្នុងអលងបាទប្រនៃតអត់ដែរអូអូញ៉ាអូញ៉ាទូឡាទេអត់មកឡាទេអត់មកឡាទេណាស់ណាស់ណោះបើមិនព្រមឆ្លងឆ្លងប្រដាមានចិត្តតែមកគ្នាប៉ះណែបុកតរត្រង់មុំនោមយ៉ាងណាស់ណាស់បងបងអានឹងលើមើលមើលខាងនេះហ្នឹងណាមិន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 អត់មកចាំឡោះប៉ះតែពេលទៅលើយកឡោះមកផតអត់ឡោះហើយគ្រូមកឡោះមកមកផតតែភ្លឹងអាចយកមកនេះយ៉ាប់ព្រឹងអើយចាំដល់ផតផាត់អស់ងាយអឺចុះលឺបើបាំងប្លុកបន្តិចទូចមកនេះអត់ក៏អត់មកខំហើយឡងបន្តមកហាឡូតាមតាមហ្នឹងទៅចាំកាមយកនេះយកនេះមកយកនេះមកតែស្នេហា
ណាស់ទៅលើមើលទៅខាងនោះ